សូមស្វាគមន៍ចំពោះការមកកាន់មេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះយើងរៀនតទៅជាមួយនឹងការ export 2D drawing អញ្ចឹងយើងបានរៀនរួចហើយតទៅជាមួយនឹងការបង្កើត 2D drawing ចុះយើង click លើវាមកហើយយើងចូលទៅលើឈ្មោះរបស់វាយើង click លើវាដើម្បីធ្វើការបើកវាអញ្ចឹងនេះគឺជា object ធម្មតាមួយនឹងខ្ញុំបាន model ហើយខ្ញុំបាន add dimension ដូចជាកពស់ប្រវែងអបជិតឬក៏កម្មនៃ object នឹងចុះខ្ញុំ click បើកវាអូខេអានេះគឺជា view គឺជាទិដ្ឋភាពមួយដែលយើងមើលពីខាងមុខអានេះមើលពីខាងលើអានេះមើលពីខាងឆ្វេងឬក៏ខាងស្ដាំអានេះគឺមើលជាលក្ខណៈ orthographic view អញ្ចឹងយើងអាចមើលបានគ្រប់ជ្រុងជ្រោយយើងដឹងរូបរាងវាថា object នេះគឺមានលក្ខណៈបែបហ្នឹងហើយក្នុងការ add នឹងយើងមើលទៅប្រភេទសាច់របស់វាយើងអាច add ទៅដូចជាអានេះអញ្ចឹងគេដាក់60 mm យើងចង់ដឹងប្រវែងនេះមកប្រវែងនេះយើងចង់ប្រាប់គេអញ្ចឹងក្នុងការយកគំរូនឹងយក 2D drawing នឹងយើងយកទៅគូតាមឬក៏ model តាមឬក៏យើងប្រើដើម្បីឲ្យគេ model ឬក៏ print object នឹងឬក៏ create object នឹងគេគ្រាន់តែមើលទៅលើអារបស់ប្រវែងដែលយើង add នឹងគេអាចធ្វើការ design បានហើយគេដឹងថាទំហំវាប៉ុណ្ណាដោយសារតែ 2D drawing នឹងហើយការ add នឹងយើង add ធ្វើឲ្យ detail ឲ្យមើលទៅងាយយល់ហើយច្បាស់អញ្ចឹងដើម្បីធ្វើការ export វាយើងគ្រាន់តែចុចសញ្ញាកន្លែងនេះមកនេះចុចកន្លែងនេះហើយយើងអាច export ចេញបានប៉ុន្តែមុននឹងចូល export យើងចូលទៅកន្លែងនេះសិនគឺ 2D drawing rebrand អញ្ចឹងយើងមើលយើងអាចជ្រើសរើសប្រភេទកណ្ដាស់បញ្ឈរក៏បានផ្ដេកក៏បានអានេះគឺជាប្រភេទកណ្ដាស់ដែលយើងអាចធ្វើការជ្រើសរើសហើយអានេះគឺជារង្វាស់ប្រវែងហើយអានេះគឺយើងចង់បិទកន្លែងនេះឥឡូវខ្ញុំចុចដានសិនយើងចង់បិទកន្លែងនេះប៉ះសិនបើយើងអត់ត្រូវការទេអានេះមានឈ្មោះមានថ្ងៃខែបច្ឆេទដែលយើងបានធ្វើការអាប់ដេតបង្កើតឲ្យ 2D drawing នឹងហើយមានរង្វាស់ប្រវែងហើយមានទំហំកណ្ដាស់ហើយមានប្រភេទ scale ទំហំទៅលើរូបភាពនឹងអញ្ចឹងយើងអាចធ្វើការបិទវាប៉ះសិនបើយើងអត់ត្រូវការឬក៏យើងវាមានគំនូរតាមផ្សេងទៀតដែលយើងចង់ធ្វើការបង្ហាញយើងអាចដាក់រូបភាពនឹងចូលទៅ view នឹងយើងចូលទៅជ្រើសរើសរូបភាពណាបន្ថែមទៀតដើម្បីធ្វើការ add របស់ប្រវាយនឹងឲ្យអ្នកមើលនឹងគេយល់អញ្ចឹងវាធ្វើការ space យើងច្រើនអញ្ចឹងយើងអាចបិទនេះចេញយើងចូលទៅកន្លែងនេះ 2D drawing reference ហើយយើងបិទកន្លែងនេះ so title block នេះយើងបិទលើវាមកហើយយើងចុចដានមកគឺវាបាត់តែម្ដងនេះនៅពេលណាយើង click ដោះចេញគឺអានេះគឺវាបាត់ពេលណាយើងបើកវិញគឺវាបង្ហាញឬក៏យើងអត់ត្រូវការអត្រានៅខាងក្រៅនេះបើយើងអត់ចាំបាច់ទេយើងបិទអានេះតែម្ដងឥឡូវថាខ្ញុំបិទអានេះយើងចុចដានហេយើងបិទអានឹងតែម្ដងហើយបើយើងចង់បង្ហាញវាវិញយើងចូលទៅកន្លែងនឹងវិញមកអូខេចុចដានមកវាបើកឲ្យយើងវិញហើយយើងចូលទៅកន្លែងនេះយើងកំណត់ទៅលើប្រភេទ format របស់វាអានេះគឺជា format មួយដែលគេបើកនៅក្នុងកម្មវិធី 2D ជាច្រើនអញ្ចឹងយើងអត់ចាំបាច់ទេប្រសិនបើយើងមិនត្រូវការអ្វីដែលជាជម្រើសមួយដែលពេញនិយមនោះគឺ PDF file អញ្ចឹងអា PDF នេះគឺជាឯកសារមួយដែលយើងអត់អាចកែវាបានទេយើង save វាបានហើយយើង click ទៅវាមកហើយយើងដាក់ឈ្មោះវាឧទាហរណ៍ថានេះឈ្មោះនេះយើងយកតាមនេះដដែលតែបើយើងចង់កែទៅយើងក៏ចូលឈ្មោះថ្មីមកហើយយើងដាក់ហើយយើង set ទីតាំងនៅលើ desktop នៃ computer ហើយយើងចុច save មកអូខេអញ្ចឹងគឺវាបាន save ហើយយើងចូលទៅមើលបងប្អូនលើ computer នេះអញ្ចឹងវាបានជា file ជា PDF ជាយើងអាច print ចេញដើម្បីយកទៅមើលហើយឬក៏ print ចេញក្រៅបានអញ្ចឹងយើងចុចបើកវាមកអូខេអញ្ចឹងវាដំណើរការអញ្ចឹងវាបាន file ជាលក្ខណៈ PDF ដើម្បីបង្ហាញអំពី 2D drawing របស់យើងនឹងអូខេនេះអញ្ចឹងយើងអាចមើលដឹងបានតែម្ដងអញ្ចឹងវាមិនពិបាកទេតើតូនជាមួយនឹងការ export 2D drawing យើងចូលទៅកន្លែងនេះហើយយើងដាក់ឈ្មោះវាហើយជ្រើសរើសប្រភេទ file ដែលយើងចង់បានអញ្ចឹងសូមអរគុណសូមជម្រាបលា